្វេងស្ដាំនឹងជុំវិញនឹងមានឡានទឹកទាំងអស់បងប្អូនណាចឹងសុំហែកផ្លូវដើម្បីឡានចេញកុំឲ្យបងប្អូនយើងធៀបបងប្អូនណាសូមអធិស្ឋានបងប្អូនដើម្បីយើងសប្បាយទាំងអស់គ្នាចឹងសូមអធិស្ឋានបងប្អូនចឹងរត់ជន់យើងមកនេះមកលេងគឺជុំវិញមកបាក់រវេងបងប្អូនតែម្ដងចឹងឲ្យឡានចេញយើងទឹកមួយសិនបងប្អូនយើងសូមអាគៀនបងប្អូនណាកុំឲ្យបងប្អូនធៀបណែនអរគុណអធិស្ឋានយើងទូលអរគុណបងប្អូនចាំសូមអធិស្ឋានបងប្អូនណាអូនអ្នកនៅក្រោយបងប្អូនអធិស្ឋានមកចាំសូមអធិស្ឋានដល់បងប្អូនដែលនៅក្នុងវេទិកាសូមបងប្អូនអានគៀងតិចឡានទឹកយើងដាក់នៅជុំវិញបរិវេណវត្តភ្នំតែម្ដងចាំបងប្អូនយើងអាចលេងបានជុំទាំងអស់ហើយចឹងកុំឲ្យបងប្អូនយើងស្ដាយដើម្បីអាចជៀសគ្នាចឹងសូមបងប្អូនអធិស្ឋានបងប្អូនបាទសូមអធិស្ឋានមកអធិស្ឋានបងប្អូនអាមុខឲ្យឡានចេញមួយបងប្អូនណាសូមបងប្អូនអាមុខអធិស្ឋានមកឡានមកខាងThank you.
ងបងប្អូនណាណាមានអត់តតអូនលោកសម្ដែងស្មីផងលោកណាលើកន្លែងចាក់ចាក់នេះអឺសម្រាប់តូចឡានពេលពេលបងឈួតស្មីបើបាក់បងសម្រាប់មកកន្លែងវិបការកន្លែងចាក់បានហើយវិការទៅI'm gonna make it.